Xưa ta khơi nó mong của má này ta có cái video này cứ nhung đừng post nang pe vô tay mà đòn anh mình ấy chọn têนี่คือchỉ cái đây sọc được bao mình nó xây nó pe để ban nhầm bọc là hồng ôi clean xả hà luôn mong được anh kia ơi tăng pì cho chứ nam mau cứ khăn thuốc bọc là hồng nhầm du mình tên có bàn tay môn nừng nực khơi tha thở thành phơi bọc là hồng nâng á cứ đau hai nâng á cứ mau bị ấy rồi này từng ở kia đau hai nâng tay mà dạng tê cứ đợi xa tại nè tè prap tha មានកពីងហៀតាំងពីកាបអូនបើមកគឺថាអត់ដឹងថាមានផ្លែកពីងហៀនឹងដើមនឹងផ្ទះហ្មងទៅពេលអញ្ចឹងសួរទៅចាយគាត់ថានៅផ្ទះយើងមានអីឲ្យគាត់បេះមកជាមួយនឹងស្វាយជាមួយនឹងជពូធម្មជាតិគឺថាអូយឆ្ងាញ់សាហាវហ្មងហើយនេះអ្នកទាំងអស់គ្នាអើយនិយាយទៅបុកកពីងហៀខ្ញុំធ្លាប់ញ៉ាំធ្លាប់ធ្វើច្រើនដងក៏ប៉ុន្តែលើកនេះគឺយើងធ្វើកពីងហៀដែលនៅផ្ទះយើងផ្ទាល់តែម្ដងជាផ្លែដំបូងអញ្ចឹងយើងកុំឲ្យខកខានអ្នកទាំងអស់គ្នាគឺថាជាតិឆ្ងាញ់សាហាវមើលតាមមាត់របស់ណានាទៅក៏ដឹងដែរឥឡូវ voice over ម៉ោងថ្មហ្នឹងខ្ញុំមានអារម្មណ៍ថាឃ្លានណាអ្នកទាំងអស់គ្នាអើយហាចូលមុនហ្នឹងវីដេអូដូចបុកលហុងទេហើយឥឡូវមកញ៉ាំកពីងហៀងអីណាអូពេលបុកកពីងហៀងហ្នឹងអត់បានថតអ្នកទាំងអស់គ្នាប៉ុន្តែនិយាយទៅយើងញ៉ាំចូលគ្នាទៅណាទាំងបុកលហុងទាំងបុកកពីងហៀងគ្រឿងវាតែមួយទេសំខាន់គ្រាន់តែវាខុសរសជាតិគ្នាបន្តិចទៅលើភាពចាត់ភាពជូររបស់កពីងហៀងបន្ទាប់ពីញ៉ាំបុកកពីងហៀងហើយគឺយើងញ៉ាំបុកលហុងធម្មតាដូចតែគ្នានឹងហើយលើកនេះដែរគឺខ្ញុំបុកតា10គ្រាប់ពីអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាមកញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអរគុណបាយបាយanh mình này mình ngắn mình ngắn mình làm vậy đúng không chọc họ con chuột rồi này dạ sạch rồi được không?